បាទបទពិសោធន៍ខ្ញុំសម្រាប់ខ្ញុំសម្រាប់រឿងលក្ខណៈថាជួបអមនុស្សអញ្ចឹងហ្នឹងហើយហើយបងប្អូនបើមិនជឿកុំប្រមាថបាទហ្នឹងហើយជួបខ្លួនឯងបានជឿបាទហ្នឹងហើយលក្ខណៈខ្ញុំធ្លាប់ជួបប្រហែល2ដង3ដងដែរបងប្អូនបាទនិយាយថាមួយជីវិតខ្ញុំធ្លាប់ជួប2ដង3ដងបាទហ្នឹងហើយហើយពេលហ្នឹងក៏លក្ខណៈថាអឺពេលហ្នឹងម៉ែក៏ម៉ែខ្ញុំអញ្ចឹងហ្នឹងហើយគាត់ប្រើទៅទិញស្ករសអញ្ចឹងទៅស្ករសហើយបងប្អូនស្ករសសហើយគាត់ប្រើទៅទិញស្ករសទៅក៏ខ្ញុំទៅលក្ខណៈជិះម៉ូតូទៅហ្នឹងហើយជិះម៉ូតូទៅទៅអត់ទិញសស្ករស្ករសហ្នឹងរួចបាទហ្នឹងហើយក៏ជិះមកវិញបាទជិះមកវិញដល់លុតម៉ូតូឈឹបបាទលុតលុតម៉ូតូឈឹបខ្ញុំសង្ស័យដែរសង្ស័យថាវាមានរឿងអីហ្នឹងហើយស្រាប់តែឃើញពេលណាដើរមកនេះមកខ្មៅទល់បងប្អូនបាទដើរមកបាទដើរមកលក្ខណៈសំដៅយើងមកហ្នឹងហើយសំដៅយើងខ្មៅទល់ក៏ខ្ញុំលុតម៉ូតូឈប់លុតម៉ូតូឈប់ក៏ខ្ញុំលក្ខណៈបេះដូងចង់លោតចេញក្រៅបងប្អូនស្រាប់តែយើងធាក់ធាក់យើងខំធាក់ទៅក៏ឆេះម៉ូតូបាទឆេះក៏បាត់ឈឹងហ្មងបាទយើងមិនដែលមនុស្សណាដើរមកទល់មុខយើងអីស្រាប់តែឆេះម៉ូតូងងបាត់ឈឹងនិយាយថាឡើងអស់ព្រលឹងប្រលះហ្មងបងបាទអានឹងគឺជាលក្ខណៈថាអមនុស្សបងប្អូនបាទហ្នឹងហើយអាកន្លែងហ្នឹងគេល្បីដែរខ្ញុំអត់ជឿទៅជួបខ្លួនឯងផ្ទាល់អញ្ចឹងបងហើយខ្ញុំនិយាយក៏ជាប់សំឡេងឆ្កែលូអាហ្នឹងក៏អាហ្នឹងជា sound free បាទហ្នឹងហើយ sound free អត់ជាប់ copyright បាទហ្នឹងហើយព្រោះ YouTube ខ្ញុំរលុយបាទខ្ញុំការពារខ្លាចបងប្អូនបាទហើយរឿងហ្នឹងក៏វាមានតែប៉ុណ្្នឹងដែរចាំទស្សនាepisode ក្រោយទៀតគឺខ្ញុំនិយាយរឿងខ្ញុំធ្លាប់ជួបទៀតហ្នឹងហើយហើយបងប្អូនចង់ចូលមកបងប្អូនអាចតេមកបានបានលេខទូរស័ព្ទបាទចង់ចូលក្នុងសាច់រឿងហ្នឹងណាចាំខត record សំឡេងបងប្អូនដាក់នៅក្នុងនោះមក។